កន្លែងដែលនៅលើឆ្នេរនោះអាចបញ្ជាក់ថាមិត្តស្រីឯងមិនគិតពីបញ្ហាដែលមកឡងធ្វើការស៊ើបកើរបស់ប៉ូលីសដែរទេខ្ញុំជាកងប្រដាំទង5ហាត់ដាច់ខាត់មិនឲ្យនេះមានបញ្ហាអីនោះទេឯងធ្លាប់ធ្វើការងារដែលបានស្អាតបំផុតតែពេលនេះមកលុយពីមុនទេចង់និយាយថាខ្ញុំជាអ្នកធ្វើឲ្យសេរីថោកតាមតែចិត្តនាងចោលខ្ញុំមិនឆ្លោះជាមួយទេការងាររបស់ពួកយើងគ្រប់យ៉ាងគឺស្តង់ដារខ្ញុំមកធ្លុះថានាងជាមនុស្សកម្រិតណាអូនចង់រៀនដែរអូនចង់ខ្លាចជាវីរនារីក្នុងចំណោមឃាតករនិយាយនោះជាអ្នកណាទៅគាត់គឺជាម្ចាស់ក្រុម Overback គឺជាម្ចាស់របស់ក្រុមភ្នាក់ងារឃាតករបើគ្មានគាត់ក៏គ្មានភ្នាក់ងារឃាតករដែរលិខិតឆ្លងដែនខ្ញុំគឺប្រាំច្រើនឆ្នាំហើយពូជួយធ្វើថ្មីខ្ញុំផងបានទេកុំស្លាប់អីសោះឆ្នាំក្រោយត្រឡប់មកវិញគេមករៀងរាល់ឆ្នាំទេនាងមិនចេះធុញទ្រាន់ទេជាស័ក្តិសិទ្ធិនៃស្នេហារបស់ពួកយើងលោកគ្រូរបស់គេគឺពួកយើងជាអ្នកសម្លាប់ពេលដែលគេមកសងសឹកចិនអ៊ីធ្វើឲ្យខ្ញុំនឹកឃើញរឿងដែលខ្ញុំនិងចិនអ៊ីបានធ្វើរួមគ្នាជិតដល់ថ្ងៃទៅប្រទេសថៃហើយណាកុំមករឿងច្រើនពេកប៉ាសពតនៅនោះចង់ធ្វើ最或沒有罪，我不需悲哀或流淚。過去沒證據，如沒有擦過似太虛。弱肉強食裏，有些悲傷不會減退。人念或殘酷，自有代價相對。生於世界裏自有規矩，死於冥冥裏自有秩序，躲於暗角裏亦有規矩。要是退，亦是聽取。生於世界裏自有規矩，死於冥冥裏自有秩序，躲於暗角裏亦有規矩。永別要揭下那各自的面具。នាងចង់ធ្វើស្អីនាងធ្វើស្អីនាងចិនអ៊ីទីបំផុតអូនរកបងឃើញហើយនាងស្គាល់ទេយ៉ាងម៉េចលោកគឺនិខុនឈិនវត្តត្រូវទេយើងថាម៉េចលោកប្រើឈ្មោះថៃនិខុនឈិនវត្តមែនទេតើមិនក៏នាងស្គាល់ឈ្មោះខ្ញុំចិនអីនាងលាប់សតិទេដឹងលោកត្រូវគេបរិច្ចាគបេះដូងឲ្យដោយប្រើឈ្មោះខ្លាំងៗមែនទេនេះគឺជាបេះដូងរបស់ចិនអីបេះដូងរបស់ខ្ញុំជាបេះដូងមិត្តប្រុសនាង5ឆ្នាំមុនគាត់ស្លាប់ដោយសារធ្វើការងារមួយនៅថៃពេលដែលខ្ញុំទៅដល់មន្ទីរពេទ្យគ្រូពេទ្យថាបេះដូងគាត់ត្រូវបរិច្ចាគទៅឲ្យមនុស្សឈ្មោះនិខុនឈិនហាវ៉ាន់តែព័ត៌មានរបស់អ្នកបានបេះដូងខ្លាំងៗទៅខ្ញុំមិនអាចរកបេះដូងឈិនអ៊ីឃើញច្រើនឆ្នាំមុននេះខ្ញុំដើររកបេះដូងឈិនអ៊ីរហូតខ្ញុំចង់ឮសំឡេងបេះដូងនេះលោតម្ដងទៀតខ្ញុំរកឃើញហើយឯងជាអ្នកហៅខ្ញុំមកហុងកុងនេះចិនអ៊ីអូននឹកបងខ្លាំងណាស់អ្នកស្រីផងចាំខ្ញុំជួយកាន់ឲ្យចុះណាខ្ញុំគ្មានលុយឯងខ្ចីទេមិនចឹងទេអញ្ចឹងឯងមិនចង់ទៅថៃទេមែនទេមីងពុតជាឆ្លាតមែនតបងហើយមិនបានទេចេះល្អបន្តិចមើលលុយកក់យកមកហើយសម្បត្តិយន្តហោះបន្ទប់គេងកក់ហើយអញជាអ្នកចេញសងរបស់មីងលេងមកចុងតែមកក្តារក៏បានដែរមិនបានទេខ្ញុំប្រាប់មីងថាស្រីស្គូនម្នាក់នោះគឺមកដោះលែងខ្ញុំដាច់ខាតបានទៅថៃជាមួយនាងខ្ញុំស្លាប់ជាមិនខាននោះទេខ្ញុំមិនដឹងតទៅសោះបេះដូងដែលបរិច្ចាគជារបស់មិត្តប្រុសនាងឯងបន្ទោសខ្ញុំហ៎ខ្ញុំមិនគួរធ្វើគ្រប់យ៉ាងដើម្បីទៅរកបេះដូងមកឲ្យឯងសោះសំតែទុកឲ្យស្លាប់នៅថៃតាខ្ញុំមិនដឹងចឹងនោះទេតែខ្ញុំពុតជាខ្លាចស្រីស្គូតនោះមែនណាបើសិនស្រីស្គូតនោះចាត់ទុកឯងជាមិត្តប្រុសរបស់នាងមានតែស្រឡាញ់មិននឹងឯងសម្លាប់ឯងទៅនាងមិនមែនជាមនុស្សធម្មតានោះទេនាងខ្វល់ខ្វាយពីឯងណាបើឯងមានរឿងអីកាត់ឡើងនោះនាងបារម្ភពីឯងជាអ្នកណាទាំងអស់ឯងគួរតែទម្លាប់ឲ្យហើយទៅណាមីងពុតជាឆ្លាតមែនលីអើយធ្វើស្អីហ្នឹងរៀបចំឲ្យបានឲ្យលោកនេះមិនរបស់ខ្ញុំទេទាំងនេះគឺជារបស់ចិនអ៊ីចង់ឲ្យខ្ញុំស្លៀកពាក់បែបនេះនៅថៃមែនទេចិនអ៊ីថានាំខ្ញុំទៅលេងទន្លេមេគង្គបើខ្ញុំពាក់កៅអៅស្បែកនៅប្រទេសថៃស្លាប់ដោយសារទឹកក្តៅមិនខាននោះទេ
ខ្ញុំដឹងថានាងបារម្ភពីបេះដូងរបស់សង្សាររបស់នាងបេះដូងរបស់ខ្ញុំថាបេះដូងមិត្តប្រុសរបស់នាងខ្លាចថាវាក្តៅពេក មិនក្តៅទេ នាងដែលមើលព័ត៌មានដែរទេមានបានមើលទេថ្មីនេះនៅប្រទេសថៃមានជំងឺកញ្ជ្រឹលគ្រុនក្តៅនឹងក៏មានដែរវីរុសស៊ីកាណា ខ្ញុំមានថ្នាំបាញ់មូសថ្នាំសម្រាប់មេរោគកសែងជូតមេរោគថ្នាំមូសនិងម៉ាស់ដែរគ្រប់យ៉ាងរៀបចំរួចហើយចាំតែថ្ងៃធ្វើដំណើរទេកុំបារម្ភអីយ៉ាងម៉េចហ្នឹងជឿបេះដូងមែនទេហ៎ បេះដូងរបស់ខ្ញុំដូចជាស្ដាប់តាមបញ្ជានាងណាគឺមែនណាស់ឡើងបឹបកុំបារម្ភអីណាការងារនេះខ្ញុំចាត់ការម្នាក់ឯង ឲ្យសង្ងំនៅក្នុងបន្ទប់សន្តាគារនាងមិនស្គាល់ថាខ្លួនឯងមានរឿងអីគិតតែបារម្ភអំពីខ្ញុំតែម្នាក់ឯងខ្ញុំមិនបារម្ភពីខ្លួនឯងផងបើសិនជានាងមានរឿងអីមិនល្អកាត់ឡើងនាងនឹងលែងបានស្ដាប់ចង្វាក់បេះដូងជៀនអ៊ីទៀតហើយក ុំបារម្ភអីខ្ញុំមិនស្លាប់ទេ នាងមានឮសំឡេងបេះដូងរបស់ខ្ញុំទេខ្ញុំគិតថាវាខ្លាចមិនហ៊ានជិះយន្តហោះនោះទេ មិនក៏លូតលឿនយ៉ាងនេះបានមិនជាយន្តហោះក៏បានដែរខ្ញុំទៅម្នាក់ឯងក៏បានរងចាំខ្ញុំមកវិញណា ខ្ញុំជាព្រះក៏មិនច្រឡំពេកដែរបាននាងឡប់សតិទើបនាងអាចសម្រាប់ខ្ញុំបាននោះខ្ញុំសំណាងហើយខ្ញុំបញ្ជូននាងទៅថៃទាន់ពេលតែបានតែពី3ថ្ងៃទេខ្ញុំនឹងនៅជាមួយនាងបានទេនៅតែពី3ថ្ងៃផងបានទេព្រមទេ បានតាមកយក800នៅមួយខែបញ្ចុះតម្លៃ 5% មិនក៏មិនប្រាប់ទុកមុនខ្ញុំមានភ្ញៀវ ខ្ញុំនឹងឲ្យភ្ញៀវ ហ៎ ប្រហែលថ្ងៃនេះដូចជាចម្លែកណាស់ទើបខ្ញុំមកមើលទៅហើយនេះគឺជារបស់ស្អីនឹង5មានរឿងអី ជំងឺប្តីខ្ញុំរើឡើងវិញពេលនេះគាត់នៅពេទ្យការព្យាបាលធម្មតាគ្មានប្រសិទ្ធភាពពេទ្យសុំឲ្យព្យាបាលបែបសាំម្ដងគឺក្នុងមួយសប្តាហ៍ចំណាយអស់ $20000 80,000ក្នុងមួយខែវាដូចជាជ្រុលពេកហើយនាងជឿដែរទេ ពេលនេះខ្ញុំមានតែជឿលើដុកទ័រតែប៉ុណ្ណោះដរាបណានៅមានសង្ឃឹមខ្ញុំនៅតែជួយគាត់ អ្នកប្រុសចំបាប់ធំនោះដូចកបីអញ្ចឹងច្បាស់ទេថាចង់ទទួលការងារនេះខ្ញុំថាអត់ទេ ខ្ញុំកំពុងតែត្រូវការលុយអាស៊ានគេតែគ្មានអីទេចង់បានលុយតទៅឈឺខ្លួនខ្ញុំសម្រេចចិត្តហើយថាធ្វើ បើឯងចង់សញ្ញេកុងត្រានេះខ្ញុំប្រាប់ឯងជាមុនណាបើមានបញ្ហាអីកុំមករកយើងឲ្យសោះ ខ្ញុំដឹងហើយបើសិនជាមានកូនត្រាថ្មីទុកឲ្យខ្ញុំផនទៅណាកុំទុកឲ្យតែស្រីឈ្គុលម្នាក់នោះពេក បើមកវិញនៅរស់ចាំនិយាយគ្នាទៀត ខ្ញុំជឿណាខ្ញុំជាយមរាជបិសាចនិងខ្មោចធ្វើការខ្ញុំ យមរាជយមរាជជាខ្មោចស្លាប់យូរហើយខ្ញុំថាជាសត្វជីងចក់នៅតាមបន្ទប់ទឹកអីទើបត្រូវ កុំថាឲ្យខ្ញុំអញ្ចឹងមើលខ្ញុំដល់ពេលទៅភ្នាល់សេះហើយណា បើមិនភ្នាល់តែពី3ដងណាវិសល់លុយមិនតិចនោះទេ សេះវឹកហាត់លេខ7នៅខ្សែប៉ុណ្ណឹងលេខ6ត្រូវចាក់ឲ្យត្រូវលើទេមិនអញ្ចឹងទេឯងស្លាប់មិនខានទេណាទៅហើយបាយលោកគ្រូក្បាលឯងអីយើងប្រាប់ឯងហើយថាគ្មានអីត្រូវបង្រៀនឯងទេ អេមិនមែនទេលោកគ្រូខ្ញុំបានឃើញលោកគ្រូបន្តភ្នែកលោកគ្រូពិតជាវាយរហ័សណាស់ថែមទាំងចាត់ការបងស្រីហុងបានទៀតលោកគ្រូប្រើក្បាច់គុណអីកណ្ដាប់ដៃគ្មានស្រមោលមែនទេខ្ញុំពិតជាចង់រៀនណាលោកគ្រូបង្រៀនខ្ញុំផងបានទេ នោះជាសំណាងខ្មោចឲ្យទេខ្ញុំអត់ចេះអីឡើយតែឥឡូវខ្ញុំប្រពន្ធខ្ញុំឲ្យឯងទៅរកអ្នកផ្សេងទៅ អេលោកគ្រូខ្ញុំពិតជាចង់រៀនជាមួយលោកគ្រូមែនណា កុំប៉ះស្មារបស់យើងបានទេធ្វើចឹងអាប់រិស័យរបស់យើងណាស់ដឹងទេឲ្យខ្ញុំរកលុយបានយ៉ាងម៉េចទៅ ខ្ញុំមានលុយណាខ្ញុំអាចបង់ថ្លៃបង្រៀនរបស់លោកគ្រូបាន បងថ្លៃរៀនណា
បើសិនជាលោកគ្រូប្រើបង្រៀនខ្ញុំនឹងបង់លុយឲ្យលោកគ្រូ ខ្ញុំ ភ្លាម គ្មានអីត្រូវបង្រៀនឯងទេណាខ្ញុំអត់ចេះស្អីនោះទេអ្នកដតីនឹងថាខ្ញុំជាអ្នកបើកលុយឯងមិនខានទេ មិនអីទេឲ្យតែលោកគ្រូប្រើបង្ហាត់បង្រៀនខ្ញុំទៅ ឯងគឺជាមនុស្សត្រង់ខ្ញុំបដិសេធមិនបានទេ ពិតមែនណាលោកគ្រូសិស្សសូមគោរពលោកគ្រូ ហើយមិនបាច់ធ្វើអញ្ចឹងក៏បានដែរណាអើខ្លាំងណែខ្ញុំប្រាប់ខ្ញុំមិនចូលចិត្តក្បាច់ក្បួយច្រើនទេឯងត្រូវតែខំរៀនឲ្យបានល្អទៅ សិស្សដឹងហើយលោកគ្រូ តែត្រូវបង់លុយមុន ត្រូវបង់លុយតើថ្លៃប្រហែលទៅ តែ7,000ទេ អាយ៉ាខ្ញុំមិនសល់តែ2000ទេចាំខ្ញុំទៅដល់ពី ATM យកបញ្ជូនលោកគ្រូ បាច់ ទៀត ទេប៉ុណ្ណឹងបានណាមក លោកគ្រូដំបូងខ្ញុំត្រូវរៀនពីអ្វីខ្លះ ទៅចាំនៅលើតបលផ្ទះទៅចាំខ្ញុំទៅតាមក្រោយ ខ្ញុំដឹងហើយប៉ុន្តែលោកគ្រូខ្ញុំចង់រៀនកណ្ដាប់ដៃគ្មានស្រមោលណា ពេលណាហាត់កាន់តែច្រើនណាច្បាស់ជាឆាប់ចេះហើយបើជាមនុស្សបកកែអត់ធ្មត់តើមួយខែនឹងបានសម្រេចហើយតែបើអត់ទេយើងក៏ជួយឯងបានដែរ យល់ហើយលោកគ្រូដូចជានៅក្នុងរឿងភាគបុរាណអញ្ចឹងឈរនឹងគឺជាមូលដ្ឋានគ្រឹះនៃការហាត់ក្បាច់គុណអាចធ្វើរាងកាយរបស់យើងរឹងមាំសាច់ដុំភ្លៅកំពុនជើងសាច់ដុំខ្នងរុញទៅពោពេញដោយកម្លាំងបោះកណ្ដាប់ដៃដោយធម្មពលអញ្ចឹងខ្ញុំអាចហាត់កណ្ដាប់ដៃគ្មានស្រមោលបានហើយមែនទេហើយលោកគ្រូជប់តើយើងចាប់ផ្ដើមហាត់នៅពេលណា 3 ម៉ោងការប្រកួតត្រូវចប់3ម៉ោងទៀតខ្ញុំនឹងទៅរកឯង បាទ ឈួតមែនគួរឲ្យខឹងខ្លាំងណាស់សេះទាំងនេះគ្រូបង្វឹកនោះបោកទាំងអស់ លោកគ្រូ ឯងកំពុងធ្វើស្អីក្រែងប្រាប់ឲ្យរៀនឈរ បាទលោកគ្រូច្រើនម៉ោងយ៉ាងនេះខ្ញុំទ្រាំលែងចង់បានហើយនៅមានអ្វីដែលខ្ញុំត្រូវហាត់ទៀតទេ ឈប់និយាយស្អីអត់បានការទៀតទៅមានដែរលើគេនិយាយថា1នាទីនៅលើឆាកប្រៀបដូចជា10ឆ្នាំលើឆាកទេ លើសពេកទេដឹងអី បើធ្វើជាអ្នកចម្រៀងវាងាយដូចជាឃាតករទេឯងកំពុងតែបន្ថយជីវិតខ្លួនឯងហើយ បាទ ហើយយើងភ្នាល់មិនឈ្នះគេទេត្រូវតែបញ្ចេញកម្លាំង លោកចូលមុនក៏បានដែរ គាត់ហើយមកក្រោយចង់បានមុនអី អូ មកដល់ហើយហ៎ អត់ចនាងធ្វើស្អីហ្នឹង រឿងមកទីនេះទើបអាចមើលថែបេះដូងជានេះបាន នាងធ្វើអីសោកផ្ទះខ្ញុំ ពេលនោះលោកមិនមកផ្ទះខ្ញុំក៏ធាក់បំបាក់សោកផ្ទះទៅទើបអាចធ្វើសោកថ្មីនេះជាសោកថ្មីរបស់លោក មិនក៏នាងមកសុំខ្ញុំសិនទៅ យកបេះដូងជានេះមិនក៏មិនសុំខ្ញុំផង កុំចេះតែនិយាយពាក្យអត់ប្រយោជន៍បានទេ ដៃលោកកាត់អី ធ្វើការគឺអញ្ចឹងហើយ
មានប៉ះពាល់ដល់បេះដូងដែរទេ ច្បាស់ជាអត់ហើយមិនប៉ះពាល់ដល់បេះដូងស្អីទេកុំឲ្យតែខ្ញុំស្លាប់ទៅបានទេ មិនឲ្យញ៉ាំទេ ហើយនឹងកាន់ឈ្គល់ស្អីទៀតហើយនឹង អាហារនេះមានជាតិខ្លាញ់ប៉ះពាល់ដល់បេះដូងចាំខ្ញុំទៅយកបន្លែឲ្យញ៉ាំមិនបានទេ យ៉ាងម៉េចទៅមិនឲ្យខ្ញុំផឹកកាហ្វេទៅដល់គោថែមស្ករនិងទឹកក្រូចឆ្មាក៏មិនបាន ញ៉ាំស្ករសុខភាពមិនល្អទេ ទឹកក្រូចឆ្មាជូរហើយចត់ទៀតគ្មានស្ករផឹកយ៉ាងម៉េចទៅគួយធុញ ខ្ញុំនឹងរើសយកអាហារណាដែលល្វីងចេញមកលោកញ៉ាំអានេះសិនទេ ប្រងឲ្យខ្ញុំហូបអញ្ចឹងហ៎ដូចជាបបរជ្រុងអញ្ចឹងដូចជាមិនមែនរបស់មនុស្សទេ ហូបទៅវាល្អសម្រាប់សុខភាពបេះដូង អត់មានកាន់ជើងខាងណាមួយ ខ្ញុំនិយាយខុសហេហូបឲ្យវាអស់ទៅចង់ឲ្យខ្ញុំអង្គុយមើលពួកឯងខំគ្នាហេ ហើយមាននិយាយស្អីហ្នឹងពួកយើងគ្មានស្អីនឹងគ្នាទេ ឯងមិនមែនតារាឯណាក្នុងកងត្រាំមិនបានហាមមិនឲ្យស្រឡាញ់គ្នាឯណាតារាណាធ្វើការឲ្យរកប្រាក់ឲ្យខ្ញុំទោះជាមានកូនជាមួយគ្នាក៏ខ្ញុំមិនខ្វល់ដែរ ពិតមែនហើយជាតិអ៊ីនឹងខ្ញុំគឺចង់បានកូនច្រើន គិតម្ដងទៀតអត់ទេខ្ញុំមិនចង់បានកូនស្អីទេ មានកូនឬអត់កូនតែរឿងកងត្រាម មិន នោះ បាន ណែនាងរំខានពេកខ្ញុំញ៉ាំបានតែកុំមករញ៉េរញ៉ៃការងាររបស់ខ្ញុំ មើលសភាពលោកនៅពេលនេះចុះត្រូវរបួសច្រើនកន្លែងណាកងត្រាដែលលោកធ្វើមិនបានល្អខ្ញុំមិនឲ្យលោកទទួលទេ នេះខ្ញុំក៏ប្រាប់គេឲ្យថាកងត្រានេះកុំទទួលតែគេនៅតែចេះបើគេចង់ទៅស្លាប់ហើយចាំបាច់អីត្រូវខ បើ ត់ ជាខ្ញុំមិនឲ្យទៅទេ បានកងត្រានោះខ្ញុំយកទៅទុកឲ្យអ្នកផ្សេងក៏បានដែរ បើមិនទទួលកូនត្រាតើខ្ញុំបានអីចិញ្ចឹមជីវិតនាងចាំខ្ញុំហ៎ ត្រូវហើយក ុំលៀបសម្ដីអសោះណាខ្ញុំខ្លាចជាអ្នកមានហើយណែខ្ញុំដឹងខ្លាចបេះដូងចូលទៅជាអត្រូវទេ ហត់ទឹកស៊ុបទៅ នេះជាស្អី ថ្នាំបើបេះដូង ពីមុននាងធ្លាប់ធ្វើទេ មិនធ្លាប់ទេប៉ុន្តែដើម្បីជាតិអ៊ីខ្ញុំព្រមធ្វើគ្រប់យ៉ាង អញ្ចឹងនាងសាកលើកដំ បា បូង នចង់ឲ្យបញ្ចុកមែនទេ អត់ទេខ្ញុំផឹកខ្លួនឯងខ្ញុំទៅបើកទ្វារសិន ទុកឲ្យខ្ញុំទៅផឹកឲ្យអស់ទេ អូ សួស្តីលោកចង់ធ្វើអី អឺខ្ញុំធ្វើឲ្យវាកាន់តែត្រជាក់ ខ្ញុំក៏យកស៊ុបមកដែរនាងមិនប្រកាន់ទេហ៎ចាប់ពីថ្ងៃនេះទៅមិនបាច់យកមកទេខ្ញុំជាអ្នកធ្វើឲ្យគេរាល់ថ្ងៃទៅវិញបានហើយ ស៊ុបត្រជាក់ខ្លាំងណាស់កម្ដៅថ្មីឲ្យខ្ញុំបានទេស៊ុបត្រជាក់ពេកមិនល្អសម្រាប់បេះដូងទេណាកុំខ្វល់នាងអង្គុយចុះនាងមិនតន់រើចេញទៀតទេ អ្នកណាទៅដឹងចង់មកក៏មកចង់ទៅក៏ទៅអញ្ចឹងនោះស៊ុបរបស់នេះឆ្ងាញ់ជាងគេយ៉ាងម៉េចហើយលបងធូរហើយនៅមានបញ្ហាស្អីមែនទេ ការព្យាបាលតាមប្រព័ន្ធភាពផ្សំក៏ជួយមិនបានដែរមិត្តភក្តិខ្ញុំបានណែនាំឲ្យខ្ញុំស្គាល់គ្រូចេញកុងម្នាក់នាងនិយាយថាសាច់ញាតិរបស់នាងក៏មានជំងឺដូចប្តីខ្ញុំដែរពេលទៅជួបគ្រូនោះសាច់ញាតិនាងក៏ជា ល្អហើយអស់ប្រហែលខ្ញុំដឹងនាងមិនបានទៅធ្វើការទេពេលខ្ញុំគ្មានលុយនាងក៏មិនដែលសុំដែរប្រាំហ៎ $10,000 ហុងកុង មិនអីទេចាំខ្ញុំរកឲ្យណាខ្ញុំក៏ចង់ទៅមើលគាត់ដែរមិនអីទេ អ បងហាណាខ្ញុំមកលេងបងហើយលោកមកក៏មកលេងដែរបងសប្បាយចិត្តទេ គ្រូពេទ្យថាម៉េចខ្លះ ស្ថានភាពគាត់ធម្មតាគ្មានអីអាក្រក់ទេគាត់អាចនឹងទម្លាប់ជាមួយនឹងថ្នាំប្រភេទថ្មីរួមទាំងបានពីគ្រោះជំងឺជាមួយនឹងលោកគ្រូពេទ្យជីងកុង
គាត់ប្រកាសជាបានជាឆាប់ឆាំ គាត់ហូបអីបានទេនឹង បំពង់កមិនធ្វើការទេទើបត្រីចាក់ទឹកដោះគោបើកម្លាំងតាមកាពះ មានរឿងអីអាចប្រាប់ខ្ញុំបាននឹងកុំលែកទុកក្នុងចិត្ត មិនអីនោះទេបងហាន់ប្រាប់ថាធ្វើជាមនុស្សត្រូវតែមានសង្ឃឹមពេលដែលយើងសង្ឃឹមយើងតែងតែមានឱកាសកាលពីមុនប៉ាខ្ញុំឈឺគ្រូពេទ្យក៏និយាយថាកុំបង្ហិនលុយបន្តទៀតអីប៉ុន្តែបងហាន់មិនអស់សង្ឃឹមនោះទេគាត់សុកចិត្តលក់ឡានរបស់គាត់ដើម្បីយកទៅព្យាបាលជំងឺរបស់ប៉ាតែយ៉ាងណាលោកប៉ាក៏នៅតែទៅក៏ប៉ុន្តែយ៉ាងណាពួកយើងក៏មិនបានស្ដាយក្រោយចំពោះរឿងនេះដែរយើងមិនត្រូវចោះចាញ់ទេណាបងហាន់សួស្ដីសូហ្វីនៅចាំខ្ញុំបានទេចាំតើនាងជាមិត្តរបស់ Zero ការចាំរបស់អ្នកល្អមែនខ្ញុំឈ្មោះថាខាកៅអីខ្ញុំអង្គុយបានត្រូវទេថ្ងៃនោះអាកាសធាតុក្តៅទៅខ្ញុំឆេវឆាវអញ្ចឹងឲ្យខ្ញុំសុំទោសផងមិនអីទេនាងមហាត់មែនទេគឺខ្ញុំមកជួបអ្នកស្រីនេះខ្ញុំមានរបស់ចង់ឲ្យអ្នកស្រីមើលណានេះមើលទៅនេះជាប្រុសក្មេងសាច់តិចប្រុសមេធំម្នាក់នេះជាគ្រូបង្ហាត់កីឡាចំណែកម្នាក់នេះគឺជាអ្នកបុរាណវិទ្យាណាខ្ញុំថានាងយល់ច្រឡំលើខ្ញុំហើយមិនខុសទេរឿងនេះខ្ញុំអាចយល់បានហើយខ្ញុំរើសពួកគេដល់ផ្ទាល់មួយសិតតែល្អជាងក្មេងថ្ងៃមុនទៅទៀតគេគឺជាកូនប្រុសរបស់មិត្តខ្ញុំក៏ជាម្ចាស់ហ៊ុនខ្លះនៅទីនេះដែរប្រុសទាំងនេះនាងយកទុកខ្លួនឯងទៅពិតជាស្អាតណាស់ខ្ញុំមានមិត្តជាអ្នកនាំចូលផ្ដាច់មុខលើក្រៅចាំខ្ញុំជាម្អានអ្នកស្រីមួយដែរមិនបាច់ទេខ្ញុំអង្គុយហាខ្យល់ដូចជាយូរដែរហើយអាចនឹងផ្ដាសាយព្រោះតែតិចពេកខ្លាចផ្ដាសាយឈឺស្លាប់ហេកុំនិយាយចឹងអីគឺអ្នកស្រីនៅក្មេងណាមានអីក៏និយាយមកចុះខ្ញុំគ្មានពេលទំនេរច្រើនទេខ្ញុំចង់ខ្លាចជាភ្នាក់ងារតាមពិតទៅខ្ញុំចង់ខ្លាចជាភ្នាក់ងាររបស់ Zero តែ Zero គេមានភ្នាក់ងារម្នាក់រួចទៅហើយពិតមែនហើយតែឆាន់ឆាលីននោះគេមិនយល់ពី Zero តតែសោះគេគ្មានសមត្ថភាពទេតែខ្ញុំផ្សេងពីគេខ្ញុំស្គាល់គ្រប់យ៉ាងរបស់ Zero គ្មានអ្នកណានៅទីនេះអត់ទេទូទាំងសកលលោកគ្មានអ្នកណាសមធ្វើជាភ្នាក់ងារ Zero ជាងខ្ញុំនោះទេខ្ញុំមិនមែននិយាយលេងទេណាបើ Zero គាត់បានធ្វើការជាមួយនឹងខ្ញុំធានាថាគាត់ធ្វើការបានល្អជាងនេះបានខ្ញុំនឹងគិតមើលខ្ញុំនៅចាំចម្លើយខ្ញុំគិតថាដូចជានិយាយច្រើនពេកហើយនេះគឺជាការខ្ញុំតាក់ទងមកលេខនេះបានកុំភ្លេចណាខ្ញុំលាសិនហើយត្រូវការការ៉េមទេអត់ទេខៀវកំពុងតែបិទម៉ាស់ណែញ៉ាំមួយម៉ាត់ទេអត់ទេកំពុងតែសម្រាប់ទម្ងន់ផងហើយមាវនេះប្រាប់ថាមានគេកក់ការងារហើយកុំទទួលការងារអីទៀតនាងភ្លេចទៀតហើយចាការងាររបស់ឯងនោះឯងចាត់ការខ្លួនឯងហ៎ហើយអស់ហើយធ្វើអញ្ចឹងទៅមិនចាំបាច់ចែកលុយឲ្យអ្នកណាត្រូវហើយដេកនៅមួយកន្លែងក៏បានលុយដែរចាំបាច់អីទៅធ្វើខ្លួនឯងនោះខ្ញុំឮថាឯងចង់ធ្វើភ្នាក់ងារឃាតករត្រូវហើយគ្រាន់តែដេកចាំលើកទូរស័ព្ទក៏បានលុយហើយការងារល្អយ៉ាងនេះរកណាបានឯងប្រកាសទេឯងចង់ធ្វើជាភ្នាក់ងាររបស់អ្នកណាគឺឆៅស៊ីងអីក្រែងស្អប់គេណាស់ហីជាភ្នាក់ងាររបស់គេត្រូវជួបគេលើពេលធ្វើការទេគេគឺជាចៅហ្វាយខ្ញុំតែបើជាភ្នាក់ងារក៏ជាចៅហ្វាយគេដែរធ្វើជាភ្នាក់ងារមិនមែនងាយស្រួលដូចឯងគិតទេមាវនឹងខ្ញុំធ្វើភ្នាក់ងារខ្លួនឯងពីព្រោះតែយើងយល់ពីការងារនេះចុះឯងដឹងស្អីខ្លះពីឃាតករមានចាំទេថាឯងកើតនៅក្នុងតកូលអីស្នាមតំណែងពីដូនតាខ្ញុំឆ្លាតខ្ញុំអាចរៀនសូត្របានខ្ញុំត្រូវទៅហើយឯងទៅណាដោខែឯសិនម៉ោង 3:00 នាទីចាំខ្ញុំនៅហាងលក់គ្រឿងអលង្ការមុខផ្លូវលេខ10កុំមកយឺតឲ្យសោះឲ្យត្រូវច្បាស់ថាគ្មានអ្នកតាមនាងមកនាងអាគារពោគីមនៅឯណាទៅខ្ញុំមិនស្គាល់ទេមើលតាម Google Map ទៅខ្ញុំមិនចេះមើល Google ស្អីហ្នឹងទេនាងជួយមើលខ្ញុំតិចមើលហើយខ្ញុំនេះល្ងងប្រើទូរស័ព្ទណាលោកទៅសួរអ្នកនៅខាងនោះទៅសួរម្នាក់នោះទៅម្នាក់នោះបាយបាយ
នាងពិតជាឆ្លាតមែនព្រោះម្នាក់នេះជាជនឆោបោកគេយូរមកហើយណាគេតែងតែសុំឲ្យមនុស្សប៉ះទូរស័ព្ទរបស់គេបើហ៊ានទៅប៉ះគេថានាងធ្វើឲ្យខូចសប្តាហ៍មុនមិនស្រីក៏ជួបរឿងនេះដែរ បើជាខ្ញុំនឹងខលហៅប៉ូលីស ព្រោះតែមានមនុស្សដូចជាគេនឹងហើយទៅអ្នកនៅហុងកុងមិនហ៊ានជួបនរណាគេណា ហើយចាំប្រអប់ស្អីហ្នឹង ពួកយើងកំពុងតែមាន promotion បានអ្នកនាង like comment និង share គេហទំព័ររបស់ពួកយើងនឹងមានឱកាសឈ្នះរង្វាន់ទៀតផង ឈ្នះกระดาษជូតមាត់នឹងពេញប៉ាំងមែនទេ មិនមែនទេរង្វាន់ធំដំបូងមិនធម្មតាទេជាខ្សែក៏មានយ៉ាងស្រស់ស្អាតមួយខ្សែទៀតផងណា បែបនេះខ្ញុំចុច like ហើយចុចចឹងហើយមែនទេ សំណាងល្អណា សុំរង្វាន់ដំបងមករង្វាន់ធំមករង្វាន់តូច មិនអន់ទេជាខ្សែកមួយខ្សែដែរណាអបអរសាទរផងចុះណាសូមអបអរ អរគុណហើយអរគុណខ្សែកមួយខ្សែដែរមិនអន់ទេថ្ងៃនេះសំណាងណាសំណាងណាបានខ្សែកមួយខ្សែថ្ងៃនេះសំណាងណាឆាប់ចូលមកអ្នកស្រីជាម្ចាស់ Overback មិនកំទៅកន្លែងនោះតែម្ដងទៅទីនោះអាហារមិនឆ្ងាញ់មែនទេនេះជាការសម្ភាសលើកទី2របស់ខ្ញុំមែនទេនាងធ្លាក់ការសម្ភាសហើយធ្លាក់ការសម្ភាសតែខ្ញុំមិនទាន់បាននិយាយអ្វីខុសនោះទេមានចាំអ្វីដែលខ្ញុំប្រាប់នេះនៅក្នុង WhatsApp ទេទៅដល់កន្លែងឯងមុនម៉ោង3បានន័យថាមិនវិញទេខ្ញុំប្រាប់តែចាស់ណាខ្ញុំទៅដល់ទីនោះតាំងពីម៉ោង2:52 នាទីម្លេះសូម្បីមនុស្សមកសួរខ្ញុំក៏ខ្ញុំព្យាយាមមិនតាប់តចុះខ្ញុំជាម្នាក់នោះហ៎អ្នកបញ្ឆោតខ្ញុំហ៎មនុស្សគ្រប់គ្នាព្យាយាមបញ្ឆោតឃាតករនិងបញ្ឆោតភ្នាក់ងាររបស់ឃាតករហេតុនេះហើយជាភ្នាក់ងារត្រូវតែប្រយ័ត្នបំផុតដឹងទេនាងចូលជិះឡានដោយមិនបានសួរមួយម៉ាត់ចុះបើខ្ញុំជាមនុស្សអាក្រក់នាងមិនយ៉ាប់ទៅហើយទេមកពេលខ្ញុំដឹងថាអ្នកស្រីជាមនុស្សល្អនាងរហ័សហើយឆ្លាតចង់កុហកនាងមិនមែនជារឿងងាយទេប៉ុន្តែនាងឆ្លាតរឿងតូចតាចតែបែរជាល្ងងរឿងធំចង់ថាពេលណាស់មែនទេខ្ញុំមិនមែនជាមនុស្សចិត្តអាក្រក់អីទេខ្ញុំចង់មិននៅលើខ្សែកដោះវាចេញមកនេះជាឧបករណ៍តាមដានទំហំតូចបើខ្ញុំជាសត្រូវរបស់នាងនិងឃាតកររបស់នាងត្រូវស្លាប់បាត់ទៅហើយខ្ញុំដឹងថាច្បាស់ជាចំអញ្ចឹងខ្ញុំសុំមកកែទៀតបានខ្ញុំចង់ធ្វើភ្នាក់ងារ0មិនមែនចង់បានលុយទេគ្រាន់តែចង់ជួយគេមិនចង់ឲ្យគេមានបន្ទុកច្រើនតែពេលនេះខ្ញុំបរាជ័យបាត់ទៅហើយធ្វើយ៉ាងម៉េចទៅចង់ឲ្យពួកយើងបែកគ្នាមែនទេចង់មកបែកបាក់ពួកយើងមែនទេហេខ្ញុំប្រាប់ហើយថាពួកគេគ្មានសមត្ថភាពទេពួកគេមិនអាចប្រជែងជាមួយនរណាដែលខ្លាំងជាងបានទេត្រូវហើយខ្ញុំគ្មានសមត្ថភាពនាងខ្លាំងជាងខ្ញុំតែខ្ញុំធ្វើជាភ្នាក់ងារមិនបានណែនាងពួកយើងកំពុងនិយាយពីការប្រកួតបាល់តាក់ទងស្អីនឹងនាងដែរមិនមែនលោកជាអ្នកទៅប្រាប់សូហ្វៀកុំឲ្យយកខ្ញុំទេណែនាងកុំចេះតែវិនិច្ឆ័យទៅតាមចិត្តដែលនាងចង់អញ្ចឹងណាខ្ញុំមិនមែនប្រភេទមនុស្សនិយាយដើមគេទេមើលថែមើលស្រីឯងទៅខ្ញុំទៅវិញសិនហើយតែមានរឿងអីបានជាផឹកសាចានយ៉ាងនេះខ្ញុំត្រូវសូហ្វៀបដិសេធរឿងអីអូនគ្មានសមត្ថភាពគ្រប់គ្រាន់ធ្វើជាជំនួយការបងនឹងណាកែកំភ្លើងក៏មិនបានអូនគិតថាអាចធ្វើជាភ្នាក់ងារបងបានព្រោះគិតថាគ្រាន់តែលើកទូរស័ព្ទតែការពិតទៅវាមិនមែនទេប៉ុន្តែដូចជាពួកយើងពេលនេះគឺជាការល្អហើយមែនទេមិនបានធ្វើជាវីរៈនារីអស្ចារ្យក៏ធ្វើជាវីរៈនារីធម្មតាដែរអូប៉ុន្តែហេតុអីបានជាអូនចង់ធ្វើអញ្ចឹងអូខេទោះជាមានរឿងអីកាត់ឡើងក៏ដោយក៏បងនៅក្បែរអូនជានិច្ចដែរភូខ្វា
ត្រឹមត្រូវហើយត្រឹមជាស្រាក្រហមធម្មតាអរគុណមិនគ្រប់គ្រាន់ទេ អាចបញ្ជាក់ថាខ្ញុំជាមនុស្សចាស់ខ្ញុំអាចផឹកវ៉ាញច្រើនជាងលោកញ៉ាំបាយទៅទៀត ពិតមែនហើយលើដំបូងដែលយើងជួបគ្នាខ្ញុំនៅស្លៀកកន្ទប់នៅឡើយទេ ពិតមែនហើយតែឯងបានឲ្យអំណោយខ្ញុំធំណាដឹងទេ ទើបត្រូវឲ្យខ្ញុំនេះបដូរកតបឲ្យឯង ឥឡូវមិនបាយទេខ្ញុំចាស់គ្រប់គ្រាន់ដែលអាចធ្វើរឿងនេះដល់ខ្លួន ត្រូវ ឯង តែ បាន អញ្ចឹងហើយមិនអញ្ចឹងអ្នកដតីនឹងគិតមិនល្អពីឯង បន្ទាប់ពីរឿងអត់ប្រយោជន៍របស់ខាហើយខ្ញុំជឿថាសេរ៉ូនឹងមិនចំទាស់នឹងខ្ញុំទេ នាងគួរឲ្យស្រឡាញ់ខ្ញុំចង់ស្គាល់នាងកាន់តែច្បាស់ មានអីអស្ចារ្យទេគ្រាន់ជាស្រីឈ្គួនមានអំណួតជ្រុល នាងធ្វើខ្ញុំនឹកប៉ារបស់ឯង នេះគ្មានសមត្ថភាពធ្វើជាភ្នាក់ងារទេ ខ្ញុំថាក្នុងនាមជាឃាតករមិនងាយតាក់ទងនឹងមនុស្សធម្មតាទេ ខ្ញុំគិតថាលោកប៉ាគាត់ជាភ្នាក់ងារម្នាក់តែគាត់នៅរក្សាទំនាក់ទំនងបានដដែលបងស្ទើរតែដូចជាម៉ាក់របស់ខ្ញុំទៅហើយ អឺគឺថាខ្ញុំមិនសំណាងដល់ម្លឹងទេ ប៉ាគ្មានសមត្ថភាពអាចធ្វើជាភ្នាក់ងារបានទេគាត់មិនសូវចេះនិយាយស្ដីម៉ាក់តែងតែនិយាយថាប៉ាអាចធ្វើការងារនេះបានក៏ព្រោះតែស័ក្តិសមមិនចេះនិយាយ ខ្ញុំថាឯងនេះដូចជាម៉ាក់របស់ឯងណាឯងមានអំណោយទានធ្វើជាភ្នាក់ងារបានល្អ សំណាងមិនល្អលោកប៉ាស្លាប់ទៅលឿនពេកខ្ញុំពិតជាចង់ឃើញគាត់និយាយសរសើរខ្ញុំណាស់ខ្ញុំសង្ឃឹមថាខាសនិងសេរ៉ូឆាប់ភ្ញាក់ដល់ខ្លួនឡើងវិញពួកគេមិនអាចបន្តបែបនេះបានទេ រឿងនេះមិនសំខាន់ទេ សូហ្វីខ្ញុំនឹងថាបងជាអ្នកគិតវិជ្ជមានតែខ្ញុំស្គាល់សេរ៉ូយូរមកហើយខ្ញុំមិនគិតថាតំណែងតំណងពួកគេល្អទេ ប្រហែលជាពួកគេអាចនឹងបែកគ្នាតែពួកគេស្អិតរមួតនឹងគ្នាណាស់បែកគ្នាគឺគួរឲ្យស្ដាយ អេខ្ញុំមិនបានបរនាងទេនាងអត់មកធ្វើការឡើយ អញញ៉ៃបន្តិចហើយអង្គុយសិនមក កើតឡើងតែពីពេលណា 2 ថ្ងៃមុនបន្ទាប់ពីជូតខ្លួនឲ្យគាត់ហើយខ្ញុំក៏គេងនៅចិត្តក្រែគាត់ញាក់ឡើងគាត់ក៏ផុតដង្ហើមបាន មៀងមិនអីទេ យ៉ាងហោចណាស់ក៏គាត់ទៅតែមិនឈឺចាំគាត់ទៅបានសុខហើយ ខ្ញុំស្គាល់មនុស្សអាចជួយធ្វើបុណ្យសពឲ្យបានណា ខ្ញុំដឹងហើយប៉ុន្តែពួកយើងគ្មានមិត្តច្រើននៅហុងកុងទេខ្ញុំថាធ្វើវាដូចជារឿងធម្មតាទៅ ពិតមែនហើយរឿងនេះគេធ្វើដើម្បីមុខមាត់ប៉ុណ្ណោះក៏ល្អដែលបានមើលថែពេលគាត់នៅរស់ក៏ស្លាប់ហើយក៏ជួបពិបាកចិត្តទៅ បងហានថាធាតរបស់គាត់ចង់បាច់នៅសួនច្បារគាត់ថាពេលដែលនៅរស់គ្មានសមត្ថភាពទិញផ្ទះទើបបញ្ចង់បាក់មុខនៅពេលដែលស្លាប់បាច់នៅសួនច្បារគឺល្អបំផុតហើយគាត់អាចស្រូបខ្យល់អាកាសល្អ ចាំយើងជួយ បងហានមិនដែលចំណាយលុយលើអាហារឬក៏ខោអាវទេតែក៏មិនឲ្យខ្ញុំខ្វះខាតឡើយរៀបការហើយគាត់ថានឹងមើលថែខ្ញុំមួយឆ្នាំមកដល់ថ្ងៃខួបកំណើតគាត់ក៏គ្មានខោអាវថ្មីស្លៀកពាក់ទើបខ្ញុំទិញអាវជាថ្មីឲ្យគាត់មើលហើយគាត់សប្បាយចិត្តណាស់តែគាត់មិនហ៊ានពាក់វានោះទេព្រោះថាខ្លាចប្រឡាក់គាត់គឺជាមនុស្សដំបូង គាត់ដឹងថានាងបារម្ភ ច្បាស់ជាអញ្ចឹងហើយជីវិតខ្ញុំគឺប្រៀបដូចជាកូនអញ្ចឹងរៀបការឲ្យគាត់នៅនាំខ្ញុំទៅលេងតៃវ៉ាន់តែប៉ះម៉ាក់គាត់ធ្លាក់ខ្លួនឈឺពួកយើងក៏នៅមើលថែគាត់ហើយនៅពេលដែលគាត់ចែកឋានទៅគិតថាលេងអីហើយតែបែរជាត្រូវគាត់ឈឺម្ដង
នេះហើយជាជីវិតមានឧបសគ្គច្រើនបើផ្លូវជីវិតរលូនរហូតនោះយើងច្បាស់ជាមិនពេញចិត្តទេត្រូវតែព្យាយាមហើយឆ្លងកាត់រាល់ការលំបាកទាំងអស់និងអបអរក្តីសុខដែលយើងរកបាននៅជីវិតថ្មីមួយឡើងវិញ សុកមិនក៏ស្រាប់តែនិយាយអញ្ចឹង ស្រាប់តែនឹកឃើញពេលឮរឿងរបស់នាង ឯងនិយាយក៏ត្រូវដែរ បន្ទាប់មកនាងចាំធ្វើអីទៀតមិនធ្វើដោយការពីមុនទេមែន អ ទេ ត់ទេប៉ុន្តែពេលនេះខ្ញុំគ្មានពេលគិតច្រើនទេខ្ញុំថាគ្មានអីត្រូវនៅហុងកុងទេប្រហែលជាត្រូវទៅស្រុកកំណើតវិញ ពេលប្តីនាងនៅរស់ក៏លោកជាអ្នករ៉ាប់រងពេលនេះគ្រប់យ៉ាងល្អហើយមានអីត្រូវបារម្ភទៀតទេ នាងទើបតែជួបរឿងលំបាកថ្មីៗខ្ញុំដឹងថាមិនល្អគ្រប់គ្រាន់សម្រាប់នាងទេក្នុងការងារពួកយើងអាចត្រូវរបួសឬក៏ស្លាប់ពេលណាមួយក៏មិនដឹងបើខ្ញុំសុំនាងឲ្យមកមើលថែខ្ញុំនោះក៏ដូចជានាំនាងមកចុះផ្ទះខ្លាញ់ អ្នកណាដឹងមុនថាត្រូវរបួសឬអាចស្លាប់បាននោះប្រាប់ពេលមួយថ្ងៃឲ្យមានប្រយោជន៍ចិនអ៊ីស្លាប់ថ្មីនេះតែពេលយើងបានជួបគ្នាយើងធ្វើអ្វីដែលយើងចង់ធ្វើពួកយើងសប្បាយចិត្តនឹងគ្មានវិបត្តិស្រីអ្វីទាំងអ និ ស់ យាយស្រួលជាងធ្វើអូដូចជាខ្លាំងពេកទេដឹង បើចាំខត់នាងក៏និយាយទៅមិននិយាយប្រយ័ត្ននាងទៅបាន មិនដឹងថាមានហេតុផលអីដែលត្រូវឲ្យនាងនៅ ប្រាប់ទៅថាលោកស្រឡាញ់នាង ក៏ប៉ុន្តែក្បាច់នេះវាហួសសម័យហើយ គួរតែរកលេសឲ្យច្រើនទៅក្រែងលោកពូកែខាងនឹងស្រាប់ហើយហ៎ អ្នកនាងប្រាប់ថាមិនដែលទៅតៃវ៉ាន់ទេ នាំនាងទៅលេង តែប្តីរបស់នាងទើបទៅស្លាប់ធ្វើអញ្ចឹងវាដូចជាមិនសម នេះជាពេលត្រូវការឲ្យនាងចេញឆ្ងាយពីទីនេះមិនអញ្ចឹងទេរឿងកាន់តែយ៉ាប់ហើយក ុំប៉ុនឈួតពេកមើលនាងជាមនុស្សស្ងប់ស្ងាត់នឹងគិតប្តីផ្ដាស់ទេ ពេលចិនអ៊ីស្លាមខ្ញុំក៏ស្រន់ស្លោនៅមន្ទីរពេទ្យមនុស្សស្រីនៅក្បែរនោះបាត់បង់គ្រួសារទាំងអស់នៅក្នុងឧបទ្ទហេតុតែនាងបែរជាស្ងប់ស្ងាត់មិនគិតប្តេផ្ដាស់ដូចជាលោកនិយាយអញ្ចឹងស្មារតីនាងនឹងណូ ឃើញទេធ្វើអញ្ចឹងល្អណាស់ ជប់កណ្ដាលអាត្រៀតនាងលត់សម្រាប់ខ្លួនតាមបង្អួនសូម្បីខ្ញុំក៏ភ្ញាក់ផ្អើលដែរមិនបង្ហាញអារម្មណ៍មិនមែនជារឿងធម្មតាទេ មិនអាចទេអាស៊ានគេមិនមនុស្សអញ្ចឹងទេ នាងត្រូវការប្រមាណខ្ញុំឲ្យត្រូវការប្រមាណក៏ខ្ញុំឲ្យដែរ មានគេជួលខ្ញុំមកសម្រាប់លោកមិនបាច់ឲ្យលុយខ្ញុំទេ បើចឹងសម្រាប់ខ្ញុំឲ្យលឿនទៅឆាប់ឡើង គេប្រាប់ថាចង់មើលលោកចិត្តស្លាប់5នាទីសិន មិនគ្រប់ទេ គ្រប់ហើយនេះមិនមែនចំនួនតិចទេ អត់ទេលុយនេះបានតែ 70% ប៉ុណ្ណោះ អតិថិជនចង់ឲ្យថតគេឈឺចាប់មុនស្លាប់5នាទីតែនេះមិនបាន2នាទីផងក៏ស្លាប់បាត់ទៅហើយនាងបាន 70% ហ្នឹងចង់លើសលទ្ធផលការងារផងដឹងទេនៅចង់បានអីទៀតអតិថិជនគេព្រមបង់ប្រាក់ឲ្យចាត់ទុកថាសំណាងហើយ ខ្ញុំថតឲ្យតែមានមនុស្សលួចបាញ់មានដឹងថាអ្នកណាលួចកងត្រារបស់ខ្ញុំដែរទេ ចង់ថាខ្ញុំធ្វើការមិនល្អមែនទេជារឿងមិនចម្លែកទេដែលមនុស្សអាក្រក់ដូចជាគេមានឃាតករច្រើនទៅសម្លាប់នាងក៏ធ្លាប់ជួបរឿងនេះដែរតើនោះគឺមកពីនាងធ្វើការយឺតយ៉ាវថែមទាំងមិនចេះទប់អារម្មណ៍ខឹងដឹងទេខ្ញុំសញ្ញាកុងត្រាឲ្យនាងខ្ញុំត្រូវតាមសម្អាតរឿងរ៉ាវរបស់នាងទាំងអស់រឿងនេះខ្ញុំគួរតែគិតប្រាក់ពីនាងទាំងនេះជាលុយដែលនាងទទួលបានបើនាងជាមនុស្សឆ្លាតយកទៅ 30% បានហើយ ខ្ញុំចង់ដឹងថាអ្នកណាជាអ្នកបាញ់ អ
เซียนอาเซียน阿仙，阿仙。平衡是那樣串起，同行一刻仍是美，再繼續也許會傷悲。最親昵的瞬間，亦相差千百萬里，注定無運氣走入你心扉。如一個短促假期，原來是空歡喜。一切都有限期，才明白衝不開這顧忌。最遠是這一種距離，看見亦聽到，但卻愛不起。明知道差天與地，還情願不一起。何不趁將到限期，能逃避快出走這禁地？你隔着最飄忽距離，快